Hello សួស្តីអ្នកគ្នាជួបជុំខ្ញុំបាទសង្ហៀងនេះហើយខ្ញុំមកធ្វើវីដេអូចិញ្ចឹមត្រីធម្មតាខ្ញុំចិញ្ចឹមត្រីស្រាប់ហើយប៉ុន្តែចន្ទដែកមួយហ្នឹងខ្ញុំអត់បានចំខ្ញុំខានចំយូរដល់ពេលអញ្ចឹងថ្ងៃនេះតនេតែឃើញចង់ចំវិញអញ្ចឹងណាអញ្ចឹងវីដេអូថ្ងៃហ្នឹងខ្ញុំធ្វើការទៅលាងចន្ទដែកនឹងសាថ្មីហើយនឹងទៅទិញត្រីហើយសឹងដឹងថាខ្ញុំយកទៅទិញត្រីអីមកដាក់ហើយមានត្រីខ្លះចាំទស្សនាអ្នកគ្នាOK វីដេអូហ្នឹងយើងនឹងទៀបចំលាងអាចន្ទដែកសិនហើយចាំទៅទិញត្រីOK នេះមើលទៅក៏ទឹកឡើងឡើងហើយសិតតែអាចត្រីសិតតែអាចអីនោះOK យើងឥឡូវយកមកលាងទាំងអស់គ្នាលាងវាសិនហើយចាំទៅអត់ទិញត្រីអីណាឥឡូវវាសិតតែនេះសិតតែដីសិតតែអីហើយសំខាន់អានេះពោះខ្ញុំទិញមកដាក់ពោះមើលដល់ខ្ញុំពោះខ្ញុំទិញមកដាក់លុយច្រើនដែរសារត្រីនេះប៉ុន្តែក៏ងាប់ច្រើនដូចគ្នាហើយខ្ញុំដៀងមកសិនឥឡូវយើងលាងហើយហើយយើងដាក់ទឹកសិនព្រោះធម្មតាគេឲ្យដាក់ភ្លាមណាអឺទឹកហ្នឹងណាអាទឹកហ្នឹងគេឲ្យយើងដាក់ភ្លាមមកយកត្រីមកដាក់ហ្មងគឺគេឲ្យចឹងជាងាប់ព្រោះទឹកនៅនេះវាបាក់តេរីវាច្រើនដល់ពេលអញ្ចឹងត្រីមកមកមិនថាយើងអត់បានយកទឹកអត់បានបើកទឹកទុកទេវាអាចនឹងឆ្លក់ឬក៏ណុកងាប់វាអត់សូវត្រូវធៀបមួយទឹកហើយបាក់តេរីវាច្រើនអញ្ចឹងណាបងប្អូនចឹងយើងដាក់ទឹកសិនឥឡូវយើងចាំទឹកវិញសិន OK អ្នកគ្នាឥឡូវយើងរៀបចំទៅទិញអ្នកគ្នាបងខ្ញុំត្រូវពាក់មួកសិនណាស្រុកនេះអត់ការនេះអត់ពាក់មួកអស់លុយឡើយឥឡូវគឺយើងបានមកដល់កន្លែងដែលត្រូវលក់ត្រីហើយគឺខ្ញុំមើលត្រី7000នេះត្រី7000មានត្រីច្រើនមែនតើប៉ុន្តែត្រីដែលខ្ញុំចង់ចិញ្ចឹមវាមានតែ2មុខឯងចាំមើលខ្ញុំមកឲ្យមើលនេះវាមានត្រីច្រើនមែនតើអត់ស្អាតដែរប៉ុន្តែអាគូខ្លះក៏ថ្លៃអញ្ចឹងណាបងប្អូនដល់ហទងំបានឃើញទងំបាននេះវាមានត្រីច្រើនប្រភេទត្រី7000ត្រី7000វាមានច្រើនពូជណានេះត្រីបលួន Alright អ្នកនរគ្នាឥឡូវយើងបានមកដល់ផ្ទះវិញហើយហើយក៏បានត្រីមកដែរអឺទាមកថាត្រីគេអឺខ្ញុំមានទិញយ៉ាងតិចដែរទេដាក់បាក់សិនអានេះខ្ញុំទិញបានត្រីបលូននេះគេហៅត្រីបលូនណាត្រីវាដូចពេទ្យប៉ោងហ៎ពោះវាពេទ្យប៉ោងស្អាតអានេះទិញ6ក្បាលមកដាក់ហើយអានេះ7000អត់ដាច់ខ្ញុំ7000តែសារហ្នឹងអត់ចង់ទិញដែរតែឃើញវាស្អាតយក2ពណ៌មកពណ៌ទឹកក្រូចហើយពណ៌សឃើញអត់នេះពណ៌សហើយនេះពណ៌ទឹកក្រូចអឹម right នេះឥឡូវយើងត្រាំសិននេះស្អាតមែនតើអាទឹកនេះខ្ញុំទុកចោលមួយថ្ងៃព្រោះសារមិញអត់បានទៅទិញអត់រៀបទៅមិនភ្លៀងអត់បានទៅទិញថ្ងៃនេះបានមើលស្អាតដែរនេះយើងត្រូវត្រាំវាសិនត្រាំជាមួយអាទឹកយើងសិនណាមុនទិញត្រីថ្មីទាំងអស់ទៅត្រូវត្រាំសិនកុំឲ្យវាឆ្លក់ទឹកតែឆ្លក់ទឹកងាប់ឲ្យវាស៊ាំជាមួយនឹងអាទឹកនេះណាអាទឹករបស់យើងដែរនេះត្រីបលូនមិនត្រីប៉ោងប៉ោងខ្ជូតដែរខ្ញុំចូលស្រឡាញ់យូរអាត្រីហ្នឹងប៉ោងប៉ោងរីប៉ោងប៉ោងខ្ជូតមើលទៅដូចឈុកបើតែដូចឈុកហ្នឹងពោះឡើងប៉ោងភៀងគេឥឡូវយើងត្រាំទុកសិនហើយអាងនោះខ្ញុំត្រូវកំងទិញញ៉ាប្រាប់បោកម៉ាច់វាចេញបោកម៉ាច់វាចេញត្រូវថាដូរទឹកវាពោះទឹកវាខ្មៅបដាណិតកូនថៃមែនតើ ព្រោះអត់មានប្រដាប់ពោមអាចវាបាទពេលចឹងបាទព្រោះអាចវាហឹងក្រោមហើយទឹកក៏វាខ្មៅហ្នឹងហើយហើយអាំងនេះជាមើលវីដេអូក្រោយខ្ញុំនឹងទិញអាពពួកដើមឈើពពួកអីមកតាំងឬក៏ទិញឈូកនេះនោះណែតាំងក៏បានតែចង់ទិញជាពពួកដើមទឹកវិញដើមឈើក្នុងទឹកដែលតាក់តាំងស្អាត។ OK ចាំមើលត្រាំវាគ្រប់15នាទីហើយខ្ញុំថតសកម្មភាពឲ្យមើលទៀត។ ឥឡូវគឺដល់មកដែលយើងទៅបន្លែងហើយដំបូងយើងត្រូវយកអានេះអាថៃ6ក្បាលថៃបូលូនណាចាក់ចូលតិចតិចមកហើយវាចូលមួយទឹកតិចតិចកុំដាក់ចូលតែដាក់ចូលហ្នឹងឆ្លក់ទឹកឡើងឲ្យវាស៊ីជាមួយអាទឹកចាស់ជាមួយអាទឹកថ្មីឲ្យវាស៊ាំគ្នាវាស៊ាំហើយចាំវាតនេះវាស៊ាំហើយវាស្គាល់ទឹកហើយវារត់ចេញមកពួកហ្នឹងអានេះក៏ពងយើងតិចតិចបដែតវាតិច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 អញ្ចឹងណាបងប្អូនទាំងអស់គ្នានេះវាចេញមកអញ្ចឹងយើងកុំខំវាឲ្យវាចេញមកតាមតាណាវាមកឥឡូវវាចេញមកតិចតិចហើយមើលវាតនេះវាស្គាល់ទឹកវារត់ចូលខ្លួនឯងហ្មងបើយើងអត់ត្រាំអត់វាស៊ាំទឹកទេអាហ្នឹងវាអាចនឹងឆក់ឬក៏ងាប់ឆក់ងាប់អញ្ចឹងណាពេលដែលយើងប្រឡែងអញ្ចឹងទៅដែលវាស្គាល់ជាមួយនឹងអង្សាទឹកហើយគឺវាស្គាល់ទឹកក៏វារត់ចេញហ្មងអានេះខ្ញុំអត់ទាន់ទិញពពួកដើមឈើពពួកអីមើលទៅឲ្យស្អាតទេណាព្រោះកន្លែងហ្នឹងវាអត់មានស្អាតខ្ញុំប្រហែលជាកំងមកដាក់តាមក្រោយអញ្ចឹងណាមកនឹងគ្នាឥឡូវយើងប្រឡែងថែម7ពណ៌យើងទៀតហើយអាថែម7ពណ៌ហ្នឹងវាអត់សូវនេះមួយទេហើយខ្ញុំដាក់ហ្នឹងដូចជាទៅខំគ្នាអញ្ចឹងណាព្រោះវាខំគ្នាព្រោះវាពូជខុសគ្នាដល់ពេលខ្ញុំសាកដាក់សាកមើលសិនជាមួយវាខំគ្នាអត់អញ្ចឹងណាឥឡូវយើងដដែលមកក្បាច់ដដែលមកឲ្យវាស៊ាំជាមួយទឹកមកតែនេះវាហើចេញខ្លួនឯងហើតែនេះវាហែចេញមកហើយវាស្គាល់ទឹកចឹងមកតែនេះវាចេញមកខ្លួនឯងអញ្ចឹងណាតែវាស្គាល់ទឹកចេញមកយូរចេញមកចេញមកអូអាពណ៌សចេញមុនណាអាពណ៌ទឹកគាត់អត់ទាន់ចេញវាអត់ទាន់ហ៊ានឥឡូវចេញមកយេមកវាហែអាពួកអា6ក្បាលដំបងវាស្គាល់ទឹកវាហែពេញហ្នឹងចាំអា2ក្បាលចុងក្រោយហ្នឹងវាអត់ទាន់ស្គាល់ទឹកវានៅភ័យភ័យឡើយវាប្លែកកន្លែងប្លែកអីចឹងណាតែប្លែកតែអសទេអសវាអត់ស្គាល់ទឹកឬក៏វាមានអារម្មណ៍អសប្រហែលជាអត់រស់មើលទៅព្រោះដាក់ទៅវាភ្ញាក់ភ្ញាក់វាសុខភាពល្អក៏មិនដឹងប៉ុន្តែអាពណ៌អាទឹកក្រូចហ្នឹងដាក់ទៅអីដាក់ទៅវានេះធម្មតាវាស្រស់ស្រាយរស់រាយវាសប្បាយចិត្តជាមួយនឹងអាទឹកថ្មីហ្នឹងប៉ុន្តែពណ៌សមើលទៅដូចខ្លាច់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 ប្រហែលជាងាប់អាហ្នឹងមើលទៅមិនរស់ទេស្ដាយស្រឡាញ់ពណ៌សតែធ្វើម៉េចទេបើយើងយកវាមកចាំឲ្យតែវារស់គឺបដ ாய் តាមប្រេងវាសនាមើលទៅបងប្អូនគ្នាមើលទៅប្រហែលជាមិនរស់ទេមើលទៅមានអារម្មណ៍វាខូចវាហែតែក្បាលលើខាងក្រោមវាដូចមិនវាអត់មានតសៃតសងព្រះឃើញអត់បងប្អូនគ្នាស្ដាយអាស្អាតទៀតអាពូហ្នឹងបើបានពីរក្បាលហ្នឹងវាប្រកាសពូជមួយគ្នាល្អបាត់តែធ្វើម៉េចមើលទៅប្រហែលជាមិនរស់ទេហើយពួកអានោះមកខំគ្នាទៀតអឺអាគ្នាពងអញ្ចឹងមកលួចខំលួចអីគ្នាទៀតតែដឹងធ្វើម៉េចអានេះគេមកវាលួចខំវាឃើញព្រួយវែងវែងនេះពួកអាពងកដតែស្អាតស្អាតណាពួកនេះវាអានេះខ្ញុំទិញអាពូជទូចមកណាថៃបលូនហ្នឹងបើថាមេវាធំធំមកប៉ុនមេដៃណាតែមានកពីកំប៉ោងកពីកំប៉ោងមកទៅខ្ជូតអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនទាំងអស់គ្នាបងប្អូនដែលចូលចិត្តវីដេអូចឹងចឹងកុំភ្លេចជួយចុច Subscribe ឬក៏ចុច Like Channel ខ្ញុំផងណាព្រោះ Channel ខ្ញុំតំបង្កើតទេអញ្ចឹងយ៉ាវាសូមស្គាល់ស្គមអីចឹងណាកុំភ្លេចខ្ញុំនឹងមានវីដេអូថ្មីថ្មីឬក៏វីដេអូប្លែកប្លែកពីហ្នឹងដើម្បីចែកជូនបងប្អូនទស្សនានៅវីដេអូក្រោយៗអញ្ចឹងណាបងប្អូនថ្ងៃនេះប្រហែលវីដេអូក្រោយខ្ញុំនឹងទិញដើមឈើអាដើមឈើទឹកយកមកដាក់ឲ្យពួកវាលេងអញ្ចឹងហើយខ្ញុំនឹងថតសកម្មភាពឲ្យមើលអញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនទាំងអស់គ្នាអញ្ចឹងយើងមកមើលសកម្មភាពវាលេងបន្លែងគ្នាសិនណា។